ម៉ូតូបងប្អូនណាខ្លះដែលមានបញ្ហាលឿនសំឡេងបែបនេះណាលឿនសំឡេងខ្លាំងចេញពីម៉ាស៊ីនដោយអ្វីដែលបងប្អូនបានឮមុននេះបន្តិចនឹងឯងនេះគឺជាកំហូចមួយរបស់អាសង្ឃ023ឡើងរហូតដល់026 27ចុងក្រោយនេះគឺជាបញ្ហាកំហូចដែលជួបញឹកញាប់មែនទែនណាដោយម្ចាស់ម៉ូតូខ្លះក៏គាត់តែងតែឆាតសួរក៏ដូចជាខមមិនសួរមកលើខ្ញុំជាងមកមុខខ្មៅថាម៉ូតូគាត់ឮសំឡេងខុសប្រក្រតីសំឡេងលិនខ្លាំងឬរករកពីម៉ាស៊ីនមិនដឹងជាមានកំហូចអ្វីណាដោយអាសង្ឃ025មួយគ្រឿងនេះគឺមានបញ្ហាជាមួយនឹងបដាងខ្នើយឬយើងក៏ហៅម្យ៉ាងទៀតថាបដាងឡាបលកាមណាដោយកំហូចរបស់វានេះគឺជួបញឹកញាប់ណាស់តាកតងជាមួយនឹងបដាងនេះតាកតងជាមួយនឹងសំឡេងនៃការខូចរបស់បដាងនេះគឺបើបងប្អូនជាងដែលពុំសូវមានជំនាញច្បាស់លាស់ណាដែលពុំសូវមានជំនាញច្បាស់លាស់ក៏ដូចជាបទពិសោធន៍ច្រើនទេក៏អាចនឹងស្ដាប់ច្រឡំអាចនឹងស្ដាប់ច្រឡំថាខូចនេះខូចនោះផ្សេងណាអ្នកខ្លះទៅក៏ថាខូចលកាមអ្នកខ្លះទៅក៏ថាខូចយេនខូចបដាងយេនណាជាស្ដែងការពិតដោយម៉ូតូនេះគឺម្ចាស់គាត់មកពីឆ្ងាយដែរគាត់យកមកធ្វើការជួសជុលនៅកន្លែងខ្ញុំដោយគាត់បានទុកចិត្តណាទុកចិត្តក៏ដូចជាជឿជាក់នៅលើរូបខ្ញុំដោយគាត់បានឃើញតាមរយៈការផុសវីដេអូពេកណាហើយគាត់ទៅតែធ្វើការសម្រេចចិត្តយកមកធ្វើការជួសជុលក៏ដូចជាមកផ្លាស់ប្ដូរគ្រឿងបន្លាស់នៅកន្លែងរូបខ្ញុំណាដោយសារគាត់បានតាមដានវីដេអូខ្ញុំមួយរយៈធំដែរហើយណាទាក់ទងជាមួយនឹងការជួសជុលម៉ូតូណាហើយខ្ញុំក៏តែងតែចេញវីដេអូរឿយទាក់ទងនឹងការជួសជុលម៉ូតូការចែករំលែកចំណេះដឹងខ្លះណាអ្វីត្បិតតែយើងមិនបានចែករំលែកគាត់ឲ្យបានក្បោះក្បាយល្អអេតខ្ចោះក៏យើងមានចំណុចល្អរបស់យើងដែរណាមុននឹងយើងធ្វើការចែករំលែកសិតសឹងតែជាបទពិសោធន៍ដែលយើងធ្លាប់តែឆ្លងកាត់កន្លងមកហើយណាត្រង់ចំណុចណាដែលយើងឆ្លងកាត់ទៅឃើញថាវាមានផលលំបាកវាមិនផ្ដល់ភាពងាយស្រួលដល់គាត់ក៏យើងមិនណែនាំគាត់ឲ្យធ្វើតាមទេណាឲ្យគាត់ផ្លាស់ប្ដូរពីការធ្វើដែលថាលំបាកណាឲ្យមកធ្វើទៅស្រួលណាសរុបជារួមមកការងារយើងក៏បានធ្វើបានរួចបានជោគជ័យ 100% ដែរហើយនេះបងប្អូនអាចស្ដាប់សំឡេងវាបានរឹតចៅនេះបញ្ហាដែលបងប្អូនជាងម៉ូតូក៏ដូចជាម្ចាស់ម៉ូតូតែងតែជួបណាជួបញឹកញាប់ហើយនៅកន្លែងខ្ញុំក៏ជួបច្រើនដែរនេះដែលសលេងវាលឺរងរងស្ដាប់មិនបាននេះវាលឺនេះលឺគ្រាន់តែនេះចេះក៏លឺដែរងរគឺសលេងវាលឺខ្លាំងដោយសារបញ្ហាខូចបដាងខ្នើយណាដោយសារបដាងខ្នើយរបស់វាខ្ញុំរកឃើញថាមូលហេតុដែលខូចទៅបីបើសិនជាត្រូវថេប្រេងល្អប៉ុណ្ណាក៏ដោយតែវាត្រូវខូចគឺខូចហើយជាក់ស្ដែងនៃម៉ូតូនេះគឺរោស្អាតមែនទែនគ្រឿងក្នុងណាអាចមកមើលបានគ្រឿងក្នុងរបស់វាគឺខ្ចីលវក់តែម្ដងណាគ្រឿងក្នុងរបស់វាស្អាតបងប្អូនមើលតែសាច់ក្របមញងលកាមនេះបានហើយមើលសាច់ប្រេងណាហើយមើលទៅលើក្បាលកន្លះរបស់វាគឺខ្ចីមែនទែនហើយការប្រើប្រាស់របស់វាត្រឹមតែ 10000 គីឡូជាងទេតែវាមានបញ្ហាខូចបដាងខ្នើយនេះសលេងរឹងរួទៅរករ៉ាដូចម៉ូតូកញ្ចាស់តែណាសលេងវាដូចម៉ូតូកញ្ចាស់ហ្នឹងណាមកស្ដាប់សលេងតិចលឺបានតែក្តៅដៃច្រាប់ណាដោយសារម្ចាស់គិតទៅជីមកពីឆ្ងាយបញ្ហារបស់វានេះគឺជួបច្រើនមែនទែនតាក់ទងជាមួយអាសង្ឃ023ឡើងដល់026ហើយបងប្អូនខ្លះថាម៉ូតូគិតមិនដែរអុយប្រើ6-70000 គីឡូហើយមិនដែលមានបញ្ហានោះបើមិនមានបញ្ហាគឺជារឿងល្អរឿងមានន័យថាហេញហើយណាតែបើប្រវត្តិដោយម៉ូតូនេះជាដើមត្រឹមតែ 10000 គីឡូជាងតែលឿនសំឡេងខ្លាំងលឿនសំឡេងចេញពីបដាងនេះខ្លាំងដូច្នេះហើយគឺជាសួយហើយគឺជាការសួយណាហើយមិនមែនខូចតែម៉ូតូនេះមួយទេគឺជួបច្រើនហើយតាក់ទងជាមួយនឹងអាសង្ឃ023ឡើងដល់026គឺមានបញ្ហាលឿនជាមួយនឹងបដាងខ្នើយដែលការលឿនបដាងខ្នើយនេះបងប្អូនខ្លះអាចនឹងយល់ច្រឡំថាលកាមក៏ប៉ុន្តែសលេងមកវាគឺខុសពីលកាមលឺរ៉ាក់ចាច់មិត្តលឺរ៉ាវណាខុសពីលកាមបើលកាមคลิกคละតែនេះលឺរ៉ាវសលេងវានិយាយរួមវារាវពេញម៉ាស៊ីនបណ្ដោយតាមពីខូចតែនេះមកគ្រឿបទេនេះហើយតែជិតខ្ញុំនឹងធ្វើការផ្លាស់ប្ដូរបដាងខ្នើយនេះចេញហើយដាក់ទៅនឹងតែស្កាត់ជ្រាបហើយអូខេ